តាមព័ត៌មានសេដ្ឋកិច្ចជាតិជាដំបូងតែសេដ្ឋកិច្ចជនកម្ពុជាបានធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានផ្នែកបច្ចេកវិទ្យាបាក៏ដូចជានវិនវត្តលើកទី20ដែលរៀបចំនៅទឹកដីខេត្តសៀមរាបអាស៊ានកំពុងធ្វើការរួមគ្នាដើម្បីជំរុញបង្កើតនូវផែនការយុទ្ធសាស្ត្របន្ទាប់សម្រាប់វិទ្យាសាស្ត្របច្ចេកវិទ្យានិងនវិនវត្តឆ្នាំ2026-2035គោលដៅគឺបង្កើតផែនទីបង្ហាញផ្លូវនិងយុទ្ធសាស្ត្រដើម្បីឈានដល់កម្រិតថ្មីមួយនៃតម្រូវការសេដ្ឋកិច្ចនិងសង្គមក្នុងតំបន់អាយរ៉មហែមវ៉ាន់ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានលើកឡើងនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍លើកទី20ក្រោមប្រធានបទការប្រើប្រាស់បញ្ញាសិប្បនិម្មិតដំណើរឆ្ពោះទៅអនាគតនៅថ្ងៃ7មិថុនានេះថាអាស៊ានមានការរីកចម្រើនយ៉ាងខ្លាំងជាមួយនឹងផែនការអនុវត្តនៃផែនការសកម្មភាពអាស៊ានស្ដីពីវិទ្យាសាស្ត្រសំទុះស្ដីពីវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍2016-2025ដែលផែនការនេះបង្ហាញអំពីជំហាននិងគោលដៅសំខាន់ៗដើម្បីសម្រេចឲ្យបាននូវការបង្កើតអាស៊ានរីកចម្រើនអាស្រ័យលើវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍អាយរ៉ាំបានបន្តថានៅក្នុងរយៈពេលច្រើនទសវត្សរ៍កន្លងមកនេះក្របខ័ណ្ឌនេះបានជួយបណ្ដាប្រទេសអាស៊ានផ្ដោតលើការអភិវឌ្ឍវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ដើម្បីបំពេញតម្រូវការក្នុងតំបន់ជាលទ្ធផលនៃកិច្ចខិតខំប្រឹងប្រែងយើងបានដោះស្រាយយ៉ាងមានប្រសិទ្ធភាពនៅយុទ្ធសាស្ត្រ4យ៉ាងទី1គឺការពង្រឹងកិច្ចសហការរវាងរដ្ឋាភិបាលសាធារណៈនៅវិស័យអប់រំទី2ការលើកកម្ពស់ការចល័តទេពកុសលទី3ការបង្កើតប្រព័ន្ធនវានុវត្តន៍សម្រាប់ផលជះដល់សង្គមទី4ការលើកកម្ពស់ការយល់ដឹងអំពីវប្បធម៌វិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍នេះពេលបច្ចុប្បន្នអាស៊ានកំពុងធ្វើការរួមគ្នាដើម្បីបង្កើតផែនការយុទ្ធសាស្ត្របន្ទាប់សម្រាប់វិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍សម្រាប់ឆ្នាំ2026-2035អាយដាមហែមប៊ឌីបានបញ្ជាក់ទៀតថាកិច្ចប្រឹងប្រែងនិងកិច្ចសហការជាមួយរដ្ឋជាសមាជិកនិងដៃគូសន្តិភាពទាំងអស់ដើម្បីបង្កើតផែនទីបង្ហាញផ្លូវយុទ្ធសាស្ត្រដើម្បីឈានដល់កម្រិតថ្មីមួយនៃតម្រូវការសេដ្ឋកិច្ចនិងសង្គមក្នុងតំបន់មួយទៀតជារៀងរាល់ឆ្នាំក្រុមប្រឹក្សាភិបាលរបស់គណៈកម្មាធិការអាស៊ានស្ដីពីវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ជ្រើសរើសទិសដៅអាទិភាពដែលបន្ទាប់មកត្រូវបានអនុម័តដោយរដ្ឋមន្ត្រីអាស៊ានផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក្នុងនាមជាម្ចាស់ផ្ទះនិងជាប្រធាននៃកិច្ចប្រជុំអាយដាមពិតជាមានសេចក្តីសោមនស្សរីករាយដែលឃើញកិច្ចប្រជុំផ្ដើមនិងគម្រោងជាច្រើនត្រូវបានស្នើឡើងហើយកំណត់ប្រជុំផ្ដើមទាំងអស់នេះនឹងត្រូវបានពិនិត្យឡើងដើម្បីអនុម័តនៅរសៀលនេះ